chất chốt chân nằm hấy mật đằng tê vật đà chân nằm nít bật niêm ở vấy chôn mong quần mán trông xoay ở vấy chi à há cũng lơ sạch ở vấy mô hà sẵn kran chân nằm khá chặt phá xa bộ tờ sạc kran bí bọn pram rồi hốc sắp pram mũi cử sạc kran bí bọn ở phây bí nít nên chôn mọc đo nơi thường ngày bà hoa đập bày cao khai chết trời nâng thường ngày tí đập buồn khai mê xa chân nằm bí bọn ở phây bí វេលាម៉ោងដប់នឹងសូនសូននីតិព្រឹកកាលណាថ្ងៃសង្ក្រាន្តត្រូវនឹងថ្ងៃព្រហស្បតិ៍ទេពធីតាដែលនឹងយាងចុះមកបន្តវេនរក្សាមនុស្សលោកក្នុងឆ្នាំនេះគឺព្រះនាមកិរណីទេវីជាបុត្រីទី5នៃកបិលមហាព្រហ្មគង់នៅចាតុមហារាជទ្រង់អំពរពណ៌បៃតងលំអដោយសៀតផ្កាមន្ទាគ្រឿងប្រដាប់កែវមរកតភក្សាហាសណ្តែកលងោព្រះហស្តាំទ្រង់កង្វេព្រះហស្តឆ្វេងទ្រង់កំភ្លើងគង់ឈោបើកប្រណេតលើខ្នងកុជសាថ្ងៃចូលឆ្នាំទី1ត្រូវនឹងថ្ងៃប្រហោះ13កើតខែចែកថ្ងៃទី14ខែមេសាគ្រិស្តសករាជ2022វេលាម៉ោង 10:00 នាទីព្រឹកជាថ្ងៃចូលឆ្នាំខាលត្រីស័កជាថ្ងៃវិរៈមហាសង្ក្រាន្តថ្ងៃចូលឆ្នាំទី2ត្រូវនឹងថ្ងៃសុក្រ14កើតខែចែកត្រូវនឹងថ្ងៃទី15ខែមេសាគ្រិស្តសករាជ2022ជាថ្ងៃវិរៈវណ្ណបតថ្ងៃចូលឆ្នាំទី3ត្រូវនឹងថ្ងៃសៅរ៍15កើតខែចែកត្រូវនឹងថ្ងៃទី16ខែមេសាគ្រិស្តសករាជ2022នៅវេលាម៉ោង 13:49 នាទី48វិនាទីជាវិរៈឡើងស័កគម្រប់ជាសង្ក្រាន្ត3ថ្ងៃស្រេចបរិបូរចូលជាសកលឆ្នាំខាលចត្វាស័កមហាសករាជ1944ចូលសករាជ1384តទៅនៅក្នុងសង្ក្រាន្តទាំង3ថ្ងៃសូមអស់ប្រជាពលរដ្ឋប្រុសស្រីផងទាំងឡាយរៀបចំពលិកាគ្រឿងសក្ការៈបូជាអុជប្រទីបជ្វាលាថ្វាយព្រះរតនត្រ័យនិងទទួលស្វាគមន៍ទេវបុត្រទេពធីតាឆ្នាំថ្មីហើយខំលះបង់ចិត្តអាក្រក់អន្តរថៃជាចិត្តអប្រិយជាប់ដោយគំនុំគុំគួនជាបាទឈ្នានេះដែលកើតមានក្នុងឆ្នាំចាស់អុជជ្រះស្រឡះតាំងចិត្តប្រព្រឹត្តល្អប្រកបដោយមេត្តាករុណាមុទិតាឧបេក្ខានិងបញ្ញាធ្វើបុណ្យសុនទានតាមប្រពៃណីរក្សាសីល5ឲ្យជាប់ជានិច្ចទោះជាទេវតានឹងឲ្យពរសពសាធុការលោកអ្នកនឹងមានសិរីសួស្តីសុភមង្គលវិបុលសុខគ្រប់ប្រការតាំងពីឆ្នាំនេះតរៀងទៅ។